បានច្រើនទេមិញបងបានត្រីខ្លាំងហ្នឹងត្រីប្រហែលជាណាហ្នឹងហ្នឹងមើលទៅមើលហ្នឹងហ្នឹងឆ្ងាញ់ណាស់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 ហើយចាប់បានច្រើនណាស់ចាប់បានច្រើនចាប់បានច្រើនច្រើនអូតែចាប់ត្រីខ្ញុំមកអត់ទាន់គេចាប់ត្រីតំណងណាមកឡើងទៅជិតពីរលំមកឲ្យខ្ញុំមកកន្លោ4 5តែយកពីរលំ5មកចូលវិញទៅឯណានតែឯងមកបាត់ម្ដាយនោះបាទបានដល់មកបាទហើយយើងទៅចំបូមស្រះហើយអត់តបានបូបទេអានេះយើងចាប់ត្រីបាទហើយកម្មវិធីចាប់ត្រីអានេះតង់ទី1បងប្អូនទាំងអស់គ្នាយើងរៀបចំដាក់ស៊ីយ៉ូអានេះស៊ីយ៉ូធំនឹងបូមយើងបូមប្រើពេលដូចយូរដែរបងប្អូនប្រហែលជា10ម៉ោងបាទហើយស្រះនឹងគឺទូគេបន្តែជ្រៅបងប្អូនជ្រៅឥឡូវយើងយកអាតលេថងនឹងបបោមកនេះចងខ្លាច់តលេថងធ្លាក់ទឹកចងអានេះមិនចងគោចងកបីទេនេះចងតលេថងអានេះចងគោយន្តខ្លាច់ធ្លាក់អឺស្រះហើយស្រះនឹងគឺជ្រៅមែនតើបងប្អូនជ្រៅណាស់បាទលេងបូម10ម៉ោងហ៎ហើយសិយោចេញទៅមិនដាក់បូមពូដាក់បូមហើយក៏អុចផកឲ្យតែឡើងរងចាំបូមតែឥឡូវអត់បានបូមទេនៅចាំសិយោតសិនតោះចង់ដឹងថាយើងបូមឲ្យបានត្រីឆោនចាប់បានត្រីឬក៏អត់ហើយចម្រើវាប៉ុណ្ណាព្រោះម្ចាស់គេថាចម្រើវាឆោមែនតើអីលើកទី1ខ្ញុំចាំមើលបូមគេទៅអត់ឯឃើញគេបូមថៃចាប់ថៃអីទៅអានេះលើកទី1សម្រាប់ខ្ញុំឲ្យចាំមើលទាំងអស់គ្នាថានៅក្នុងស្រះមានត្រីច្រើនអត់ហើយចាប់បានត្រីច្រើនអត់ចឹងចាំទស្សនាបន្តទៀតឲ្យយកតាន់បូមនេះចាំមើលបូមខ្ញុំថតសកម្មភាពពេលគាត់កំពុងតែបូមហើយពូគាត់កំពុងតែរងចាំកាត់តែកស៊ូដើម្បីតស៊ូយកបូមទៅឆក់ខ្ញុំចាំដឹងទៅចាំមើលទេពេលបូមប្រាប់ពេលប្រហែលបាទបងចាំរងចាំបន្តទៀតឥឡូវយើងមកអត់តាន់គេបូមរីងទឹកខ្លះហើយចាប់ត្រីបានខ្លះហើយពងអាំងឆ្អិនខ្លះហើយពងហូបខ្លះហើយណ៎អ្នកអាំងអ្នកហូបនៅណ៎ហើយខ្ញុំមកក្រោយគេមកអត់តាន់តែចាំមើលគេបូមបានប៉ុណ្ណាខ្ញុំនឹងមើលបូមបានប៉ុណ្ណានេះថាជ្រៅអូជ្រៅមែនបងប្អូនបូមតាំងពីម៉ោងទៅម៉ោង10ឥឡូវអស់ជិតអស់ហើយបងប្អូនអឺជិតអស់ហើយអូមានឆ្នក់ទៀតនេះជិតអស់ឆ្នក់ទៀតវាឆ្នក់បានត្រីខ្លះហើយហើយនេះដាក់ឆ្នក់បូមមកចែកហើយមិនទាន់នេះដល់ឡើងម៉ោង2ម៉ោង3បាទហូបໄຂខ្លះហើយនៅចម្រៅខែជាគង់ប្រហែលជាងទៀតបាទពិតជាជ្រៅមែនទេខ្ញុំស្រះនេះខ្ញុំមកថតរដងខ្ញុំស្មានតែធំកអីចឹងណា
តែក៏មិនមែនធំកទេប្រចាំគេប្រាប់ថាជ្រៅមែនតើអត់ជឿគឺមើលតើជឿឥឡូវឃើញចាក់ស្ដាយឯងបូមមកចិត្តអស់ហើយបូមចិត្តអស់ហើយលេងឡើងចម្រៅឡើងហួសក្បាលប្រហែលថ្ងៃបាត់ហើយហើយក៏ប្រហែលទៀតដៃវាមួយខែជាងទៀតចិត្តអស់ហើយមើលចាំមើលអស់ទឹកមើលចាំមើលយើងចាប់ត្រីបានប៉ុណ្ណាក៏ឥឡូវយើងទៅមើលគេពុំតែធ្វើត្រីឥឡូវយើងមើលប៉ុណ្ណឹងផងឡើយបូមបូមតែឡើយអាំងត្រីអ្នកអាំងបដាអ្នកហូបបដាអ្នកធ្វើត្រីបដានេះឡើយអាំងអូមានតែភ្លេចបីបាទយើងឆក់បានបដាយើងអាំងបដាបដាទៅហូបបដាបដាទៅមានកម្លាំងយើងចាប់ទៀតបាទទៅឥឡូវទៅមើលអ្នកហូបវិញម្ដងហូបវិញមើលវាចង្អែស្មាអ្នកហូបត្រីអូយពុំមែនអស់នេះសោះពុំជាបាទឈាមអូឈាមល្អណាស់ហើយបងថតខ្ញុំទៀតអត់ផងបងថតបងថតពូតែបងថតខ្ញុំមិនថតខ្ញុំទេបាទឥឡូវយើងបងមើលគុណពេកទៀតបាទអាឡេយើងចាប់ត្រីបានខ្លះមិញឆក់ក៏ចាប់បងចាប់ចាប់បងចាប់ចាប់មកកាច់បោះទេតោះទៅចម្រើប្រហែលទៀតមើលទៅសល់ទៅចកេះទៀតដល់ហើយដល់ហើយបាទសល់ទៅចកេះទៀតទៅចកេះទៀតបាទតែបានច្រើនទេមិញបងនេះបានត្រីខ្លាំងហ្នឹងត្រីប្រហែលជាណាអូនឹងណាមើលទៅមើលមើលត្រីសិនអូសុំចាប់ហ្នឹងចាញ់នេះពូឆ្ងាញ់ណាស់ចាញ់នេះពូឆ្ងាញ់ណាស់អើយចាប់បានបានច្រើនហើយចាប់បានច្រើនចាប់បានច្រើនច្រើនអូតែចាប់ព្រៃខ្ញុំមកអត់តន់គេចាប់ព្រៃតំណងនេះអាវិតាយកមួយអាគុំអត់ទេ5គីឡូទេ3គីឡូមានអត់មានមកគីឡូ2ខាំគីឡូ2ខាំបាទធំៗ2គីឡូនេះដែរនេះដែរមែនតែតាមនេះនេះដែរមែនគីឡូធំណាស់វ៉ាវនេះប្រហែលគីឡូអានិគីបង5មែនទេនេះបាទកាយកាយដៃទី5មកឡើងលើទី7គីឡូម៉ាមកគោមកគោ5តែយកពី5ចូលវិញទៅឯណានដៃនោះបាត់ដៃនោះគេណាយកដៃបានចាប់មក1គីឡូចាប់បានបាត់បើយកដៃហ៎Oh yeah.